្លែនឹងចុងវាសួរពុកម៉ែមីមីងបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ហើយនឹងចូលចិត្តលើវត្ថុស័ក្តិសិទ្ធិបាទនេះមិនដឹងថាវត្ថុស័ក្តិសិទ្ធិស័ក្តិសិទ្ធិទេបាទគឺជាចម្លែកបាទល្ហុងបាទល្ហុងអាលួយចង់គឺផ្លែលើកពូលតែម្ដងនេះអាលួយហើយផានតែបាញ់ហ្នឹងក៏វាទៅកើស៊ីម្ដងឯងបាទជាចម្លែកបាទមិនបិទកៅអីបិទកៅ62ក៏ដោតអីទេបាទ original ហ្មងនេះខ្ញុំជឿខ្ញុំបេះឲ្យមើលមួយបាទនេះផ្លែ2ផ្លែបាទពីបាទនេះនៅញ៉ាប់ផ្ទះវាដោះដោយសារក្របធម្មតាល្ហុងតែអត់ចុងងាប់ហើយតែនេះល្ហុងខ្ញុំចុងនោះនេះកដាវែលបាទហើយវានៅតាមគិនផ្ទះហ្នឹងបាទវាដោះមកឥឡូវនេះនេះដើមវាគឺងាប់បាត់ហើយអឺអលួយបាត់ហើយចង់វាគឺផ្លែនៅពីលើបងបាទមិនមែនបិទកាយទេបាទល្ហុងធំជាតិបាទគួយដាក់ចុងគ្រប់ទីហ៎លេងទីទីទៅណាទីណានេះបាទនេះបាទអរគុណនៃការទស្សនាវីដេអូរបស់ខ្ញុំបាទសូមជម្រាបលាបាទអរគុណច្រើន